ហាមលេបទឹកមាត់ណាបងប្អូនពេលដែលឃើញមុខខ្ញុំហូបម្ជូរ តាមពិតទៅខ្ញុំកំពុងតែហូបផ្លែតលឹងតឹងហើយរាងកាយយើងកាលណាខ្វះរសជាតិអីមួយដឹងតែឈឺហើយបងប្អូនមួយរយៈនេះខ្ញុំអត់សូវហ៊ានហូបជូរបងប្អូនដូចចាញ់ជូរដល់ពេលយើងចូលដល់វ័យចាស់ដូចចាញ់ជូរហ្មងណាហើយដល់ចឹងទៅឃើញផ្លែតលឹងតឹងវាផ្លែច្រើនណាស្លក៏ស្លមអស់ស្ដាយយកមកបេះហូបចាឬអូយមហាជូរឲ្យបងប្អូនហើយមើលតែទឹកមុខហ្នឹងដែរចាប៉ុន្តែគាត់ថាចង់ជំរាបបងប្អូនថារាងកាយយើងយើងត្រូវតែហូបឲ្យគ្រប់រសជាតិបងប្អូនទាំងជូរទាំងចត់ទាំងល្វីងទាំងអីហ្នឹងកុំឲ្យកុំឲ្យថាកាត់ចោលណាតិចតែហូបតែផ្អែមពេកអត់បានទេអញ្ចឹងមានមានជូរខ្លះល្វីងខ្លះចត់ខ្លះឲ្យគ្រប់រសជាតិប៉ុន្តែគាត់ថារសជាតិមួយមួយកុំឲ្យវាដិតខ្លាំងពេកអញ្ចឹងណាយើងកាត់បន្ថយប្រៃផ្អែមខ្លាញ់ច្រើនអីទៅអាហ្នឹងនឹងយើងថែរក្សាសុខភាពឲ្យបានជៀសវាងឈឺណាបងប្អូនណាអញ្ចឹងយើងហូបជូរខ្លះអីខ្លះទៅប៉ុន្តែកាត់បន្ថយផ្អែមប្រៃហើយនឹងខ្លាញ់ហូបបន្លែឲ្យបានច្រើននោះចារាងកាយយើងអត់សូវប្រឈមនឹងជំងឺប្រហែលដែរទេបង ពេកយកចោលដល់បើស្ដាយស្លហូបវាមិនអស់ ផ្លែទៀតដែរបងប្អូនហូបអត់អស់ទេផ្លែផ្លែដល់ណាដោយសារយើងអាសាលះស្លឹកវាងាប់ងាប់បងប្អូនធៀងងាប់ងាប់ណាអញ្ចឹងទៅវាដុះផ្នែកមកចេញផ្កាមកច្រើនណា